រឿងប្រាសាទនាងខ្មៅក្នុងអតីតកាលកន្លងយូរទៅហើយមានស្ដេចមួយអង្គទ្រង់ព្រះនាមព្រះបាទសូរិយោទេវង្សគង់នៅលើភ្នំជីសូទ្រង់បានសាងប្រាសាទចំនួន5ហើយទ្រង់ឲ្យគេជីកស្រះចំនួន4នៅលើភ្នំនោះគ្រប់ជ្រុងប្រាសាទទ្រង់មានព្រះរាជបុត្រីមួយព្រះអង្គព្រះនាមនាងខ្មៅពីកំពូលភ្នំជីសូចុះមកដល់ដីជម្រាលជើងភ្នំប្រហែល700ម៉ែត្រមានទន្លេ4គ្រប់ជ្រុងទាំង4គឺទន្លេអំទន្លេស្ងូតទន្លេស្ដុកនិងទន្លេប្រត្រុនទន្លេទាំង4នេះជាកន្លែងសម្រាប់ក្រសាលរបស់ស្ដេចសូរិយោទេវង្សលុះព្រះរាជបុត្រីមានវ័យវឌ្ឍនាការចម្រើនឡើងបានប្រជញ្ញ16ព្រះវស្សាព្រះនាងមានរូបឆោមលោមពណ៌លើសស្រីក្នុងព្រះនគរថ្ងៃមួយព្រះនាងនឹកភ្នកចង់ក្រសាលទន្លេប្រត្រុនបានចូលទៅថ្វាយបង្គំលាព្រះវរបិតាព្រះរាជាទ្រង់ព្រះរាជានុញ្ញាតចាត់ភីលៀងឲ្យហែហោមព្រះដំណើរបុត្រីទៅក្រសាលក្នុងវេលាថ្ងៃរសៀលគ្រានោះមានបុរសម្នាក់ឈ្មោះបណ្ឌិតស្រីទើបនឹងសឹកពីសាមណេរថ្មីថ្មីមានរូបឆោមល្អល្អះស្អាតបាតជាងប្រុសឯទៀតថែមទាំងចេះមន្តអាគមវិជ្ជាការផងដែរបណ្ឌិតនោះមានលំនៅនៅក្នុងភូមិមួយខាងលិចភ្នំជីសូជិតផ្លូវដែលចុះទៅទន្លេប្រត្រុនថ្ងៃនោះបណ្ឌិតស្រីមានសេចក្តីអផ្សុកក៏ចេញទៅលេងជិតផ្លូវនោះបានឃើញព្រះនាងខ្មៅចុះពីលើភ្នំជាមួយនឹងបរិវារក៏មានសេចក្តីប្រតិព័ទ្ធជាប់ចិត្តនឹងព្រះនាងនោះក្រៃលែងបណ្ឌិតស្រីពិចារណាថាថ្ងៃនេះអង្គអញមានវាសនាល្អណាស់ដែលបានជួបនឹងស្រីគ្រប់លក្ខតែអាត្មាអញជាកូនទេសអ្នកក្រខ្សត់ធ្វើម៉េចនឹងបានយ៉ាងនេះទៅណតែនាងនេះពុំស័ក្តិសមនឹងអញសោះព្រោះនាងមិនមែនជាស្រីសាមញ្ញទេនាងគឺព្រះរាជបុត្រីរបស់ស្ដេចសូរិយោទេវង្សបើដូច្នេះអញត្រូវធ្វើយ៉ាងណាទៅបណ្ឌិតនោះចេះតែស្រឡាញ់នាងខ្លាំងឡើងខ្លាំងឡើងក៏គិតថាអញនឹងចូលទៅស្ដីដណ្ដឹងនាងតាមច្បាប់ក៏ពុំសមនឹងប្រព្រឹត្តខុសក៏មកជាស្ដេចយកទោសដល់ជីវិតលុះសេចក្តីស្រឡាញ់កាន់តែធ្វើឡើងធ្វើឡើងបណ្ឌិតស្រីក៏ប្ដូរផ្ដាច់ថាទោះជាស្ដេចយកទោសយ៉ាងណាក៏សុខចិត្តស្លាប់ដែរគិតដូច្នេះហើយទើបនឹកដល់មុនវិជ្ជាការដែលខ្លួនចេះទាំងប៉ុន្មាននោះក៏បេះស្លឹកឈើហើយឡើងលើដើមឈើផ្លុំស្លឹកបន្លឺឡើងយ៉ាងគ្រលួចឯសូរសំឡេងនៃបណ្ឌិតនោះផ្លុំបានទៅចុចចំបេះដូងព្រះនាងខ្មៅព្រះនាងក៏ភ័ន្តស្មារតីមួយរំពេចលុះភ្ញាក់ឡើងមានព្រះតម្រេះថាអង្គអញជាកូនស្ដេចធ្លាប់ស្ដាប់ភ្លេងដូរតន្ត្រីរាល់ថ្ងៃតែពុំមានភ្លេងណាធ្វើឲ្យចិត្តខ្ញុំស្លុតដោយសំឡេងនេះសោះព្រះនាងអត់ទ្រាំពុំបានក៏លាន់ព្រះអស់ថាយីអើសំឡេងនេះអីក៏ផ្លែកម្ល៉េះគួរតែដើរទៅតាមស្ដាប់ឲ្យឃើញច្បាស់តើអ្នកនោះជានរណាបានជាចេះផ្លុំពីរស់ដល់ម្លឹងព្រះនាងក៏យាងទៅរកមើលឃើញដោយព្រះអង្គឯងលុះព្រះនាងឃើញរូបឆោមបណ្ឌិតនោះបណ្ឌិតនោះក៏រឹតតែមានសេចក្តីប្រតិព័ទ្ធខ្លាំងឡើងហើយបានសាកសួរសន្តានាគ្នាទៅវិញទៅមកតាមប្រពៃណីរបៀបកំឡោះនិងក្រមុំដែលស្រឡាញ់គ្នាអ្នកទាំងពីរបានសន្យាគ្នាថាថ្ងៃក្រោយនឹងមកជួបគ្នានៅទីនេះទៀតហើយពួកគេក៏បែកគ្នាទៅ
ចំណែកព្រះនាងចាប់តាំងពីបាយពីបណ្ឌិតនោះទៅមានព្រះភ័ក្រផ្លែកពីប្រកដីចេះតែក្រៀមក្រំលែងនិយាយស្ដីបន្ទាប់មកព្រះនាងចូលទៅលាព្រះបិតាម្ដងទៀតព្រះរាជាទ្រង់ក៏បានអនុញ្ញាតឲ្យចាត់ភិលៀងហែហោមជូនដំណើរព្រះនាងដូចថ្ងៃមុនលុះដល់កន្លែងនោះហើយព្រះនាងប្រាប់បរិវារថាអ្នករាល់គ្នាចាំខ្ញុំនៅទីនេះសិនចុះ ខ្ញុំមានធុរៈទៅខាងលោកបន្តិចព្រះនាងមានព្រះបន្ទូលរួចហើយក៏យាងសម្ដៅទៅជួបបណ្ឌិតស្រីអ្នកទាំងពីរក៏មានសេចក្តីរំភើបរីករាយណាស់ដែលបានជួបគ្នាតាមបំណងរបស់ខ្លួនពួកបរិវារសង្ស័យក៏ទៅលបមើលឃើញកិរិយាមិនល្អ មានសេចក្តីផិតភ័យខ្លាចក្រែងស្ដេចយកទោសដល់ជីវិតក៏ជំនុំគ្នាថាយើងត្រូវតែក្រាបទូលស្ដេចលុះត្រឡប់ទៅវិញពួកបរិវារក៏ចូលគាល់ស្ដេចទូលតាមដំណើររឿងស្ដេចទ្រង់ខ្ញាល់ជាខ្លាំងក៏ហៅពួកបញ្ជាឃាតមកប្រាប់ថាត្រូវតែយកបុត្រីអញនេះទៅប្រហារជីវិត ព្រះអគ្គមហេសីជាព្រះមេត្តាក្រាបទូលសូមទោសព្រះស្វាមីថាសូមព្រះករុណាមេត្តាបរិជ្ជទានទោសដល់បុត្រីផងចុះបើទុកជាមានទោសយ៉ាងណាយ៉ាងណាសូមព្រះអង្គកុំសម្លាប់បុត្រីអីគ្រាន់តែបំបរបងចេញពីទីនេះទៅបានហើយពេលនោះស្ដេចក៏អនុញ្ញាតតាមសេចក្តីសុំរបស់អគ្គមហេសីទើបទ្រង់បង្គាប់ទៅសេនាបតីឲ្យធ្វើប្រាសាទពីចម្ងាយពីបរិដំណាក់ទៅ3យោជន៍ ពួកសេនាបតីក៏ទទួលធ្វើតាមព្រះរាជបញ្ជារួចស្ដេចទ្រង់បង្គាប់ឲ្យនាំព្រះនាងខ្មៅទៅនៅទីនោះឯប្រាសាទនោះនៅខាងលិចភ្នំជីសូរតាំងពីថ្ងៃនោះមកព្រះនាងកើតទុកជាទម្ងន់ណាមួយព្រះបិតាបបោះបងចោលឲ្យនៅតែឯងណាមួយបែកពីសង្សារមិនបានជួបមុខមិនដឹងជាគេនៅទីណា គ្រានោះមានភិក្ខុមួយព្រះអង្គព្រះនាមកៅនិមន្តចេញពីស្រុកតូរៀននៅឯស្រុកក្រៅលោករៀនបានចេះពូកែណាស់ក៏លោកត្រឡប់មកស្រុកវិញគង់នៅភូមិមួយខេត្តតាកែវនៅទីនោះក្រទឹកណាស់អ្នកស្រុកបាននាំគ្នាជីកស្រះមួយប្រគេនលោកដោយស្រះនោះជារបស់លោកគ្រូកែវទើបមានឈ្មោះថាស្រះកែវរហូតដល់សព្វថ្ងៃ លោកគ្រូអង្គនោះគង់នៅយូរបន្តិចទៅក៏មានកិត្តិស័ព្ទទៅគ្រប់ភូមិស្រុកកាលនោះព្រះនាងបានឮដំណឹងថាលោកគ្រូនោះទើបតែនិមន្តមកពីស្រុកក្រៅចេះមុនវិជាល្បីល្បាញដូច្នេះក៏មានព្រះបំណងចង់ជួបនឹងលោកដើម្បីចង់ដឹងពីជោគវាសនារបស់ព្រះនាងថាតើថ្ងៃណា ត្រង់រួចផុតពីទុកលំបាកនេះព្រះនាងក៏បានប្រាប់ពួកអ្នកបម្រើឲ្យរៀបចំទីនាងដំរីដើម្បីទៅថ្វាយបង្គំលោកគ្រូកែវលុះធ្វើព្រះដំណើរដល់ទីកន្លែងលោកគ្រូនោះហើយព្រះនាងក៏ចូលទៅថ្វាយបង្គំលោកតាមទំនៀមទ្រង់បានឃើញលក្ខណៈលោកគ្រូនោះសពគ្រប់ក៏បែកចិត្តពីសង្សារចាស់មកជាប់ចិត្តនឹងលោកគ្រូកែវវិញ ព្រះលោកអង្គនេះមានរូបស្អាតជាងបណ្ឌិតស្រីពេញលក្ខណៈជាបុរសព្រះនាងបានដំណាលពីសេចក្តីសុខទុក្ខរបស់ទ្រង់ទូលលោកគ្រូសពគ្រប់ហើយក៏សម្ដែងការស្និទ្ធស្នាលហាក់ដូចជាទុកចិត្តគ្នាពីមុនមកការដែលព្រះនាងពណ៌នារឿងរ៉ាវរបស់ទ្រង់នោះនាំឲ្យលោកគ្រូកែវអត់ត្រឹមពំបានក៏មានចិត្តទូទន់ទ្រពលៀងហើយ មានពធរដីកាទុនភ្លន់ទៅរកទ្រង់កាលបើព្រះនាងបានលឺពធរដីកាលោកផ្អែមល្ហែមមករកទ្រង់ដូចនោះក៏សង្ឃឹមថាតទៅមុខនឹងលែងកាត់ទុកទៀតហើយចាប់តាំងពីថ្ងៃនោះមកព្រះនាងមានពណ៌សម្បល់ស្រស់បំព្រងដូចទេពអប្សរចំណែកឯលោកគ្រូកែវវិញខំប្រឹងពិចារណាធម៌ដើម្បីកាត់ចិត្តពីព្រះនាងនោះ តែលោកដកចិត្តពំរួយសោះក្រោយមកព្រះនាងត្រឡប់ទៅថ្វាយបង្គំសូមឲ្យលោកមកស្រោចទឹកដើម្បីឲ្យមានសិរីសួស្តីពេលទៅស្រោចទឹកនោះព្រះ
ព្រះនាងក៏រត់តែសម្ដែងការរាក់ទាក់ទៅរកលោកគ្រូកៅខ្លាំងឡើងថែមទៀតហើយព្រះនាងទូលលោកថាសូមឲ្យព្រះអង្គគង់នៅឲ្យបានសុខប្រតិចុះកាលបើលឺពាក្យនេះលោកគ្រូក៏មានប្រភាក់ស្រពាប់ស្រពូនកើតទុកដោយសារសម្ដីរបស់ព្រះនាង កាយវិការរបស់លោកគ្រូបានប្រាប់ព្រះនាងឲ្យដឹងថាទ្រង់ក៏កើតទុកព្រោះតែព្រះនាងដែរព្រះនាងក៏រត់តែមានសេចក្តីស្រឡាញ់ខ្លាំងឡើងលុះព្រះនាងត្រឡប់ទៅដំណាក់វិញក៏ផ្ទំផំលក់សោយក្រយ៉ាស្ងោយពុំបានក៏ចាត់អ្នកបម្រើឲ្យរៀបចំព្រះទីនាងដំរីទៅនិមន្តលោកមកឯព្រះដំណាក់ព្រះនាង ឯលោកគ្រូកៅកាលបើបានឃើញអ្នកបម្រើមកនិមន្តក៏មានប្រតិរីករាយណាស់បានរៀបចំចេញជាប្រញាប់ឯព្រះនាងវិញក៏ទំនុកបំរុងផនិតភោជនសុទ្ធតែរបស់ផ្លែផ្លែលោះលោកនិមន្តទៅដល់ព្រះនាងក៏លើកភោជនមកប្រគេនលោកដោយផ្ទាល់ព្រះអង្គលោកគ្រូកៅឃើញមហោពេះពេញក៏ឆាន់ពំបានធ្វើឲ្យព្រះនាងរត់ទៅកាត់ទុកខ្លាំងថែមទៀត ក៏កាត់គេខ្មាស់ចូលទៅទូលលោកថាសូមលោកគ្រូម្ចាស់សិក្ខាបទចុះព្រះនាងក៏ប្រគេនសម្ពត់ស្លៀកពាក់ព្រមទាំងប្រដាប់ប្រដាសពគ្រប់លោកទទួលតាមបន្ទូលរបស់ព្រះនាងហើយក៏និមន្តសិក្ខាសិក្ខាបទជាគ្រាវិសនៅរួមសុខទុក្ខជាមួយព្រះនាងខ្មៅនៅក្នុងប្រាសាទនោះ ដោយរឿងដំណើរដូច្នោះបានជាប្រាសាទនោះគេហៅថាប្រាសាទញាំងខ្មៅតាំងពីនោះរហូតមកចំណេរកាលក្រោយមកមានពុទ្ធបរិស័ទជ្រះថ្លាស្ថាបនាវត្តនៅទីនោះឡើងវត្តនោះក៏មានឈ្មោះថាវត្តប្រាសាទញាំងខ្មៅរហូតដល់សព្វថ្ងៃ